អារម្មណ៍ខាំងខ្រាវដូចថាពាកសំដីគេនិយាយកັບកិរិយាអីគេធ្វើមកវាដូចថាវាប៉ះពាល់នឹងខ្លួនយើងហេះយើងបើយើងតោងយកអារម្មណ៍នឹងរឿយៗវាធ្វើឲ្យយើងមួម៉ៅច្រើនពីព្រោះកាលណាយើងកាន់តែនឹកដល់វាវាកាន់តែរឹកធុំឧទាហរណ៍ថា ពីពិឈឺដឺដងគេឬក៏រឿងអក្សរណាមួយវាដូចថាខូចខាតបាត់បងទៅចឹងដល់ឲ្យយើងយើងចេះតែរំលឹកវាវាកាន់តែហីធំមកចឹងមកនៅក្នុងធေါ်នោះឲ្យយើងមរៀនបដូរអារម្មណ៍ទៅរោអារម្មណ៍ណាដែលនាំឲ្យដូចថារីករាយនឹកដល់ ទៀនដែលយើងបានធ្វើហើយឧទាហរណ៍ថាអ៊ុឯងបានជួយលួយម៉ែឯងបានជួយសំគ្រោះអឺអ្នកនេះអ្នកនោះអីចឹងហើយអញ្ចឹងយើងនឹកដល់អំពើល្អហ្នឹងយើងសប្បាយចិត្តអានឹកដល់គុណពុទ្ធនឹកដល់គុណវត្តធរនឹកដល់គុណប្រសងដូចទៀតຕະຫຼອບចាស់ចាស់ថាឲ្យនឹកដល់ពុទ្ធធោមានគរថានឹកថាពុទ្ធធោតេហ្នឹងវា ស្ងប់ឯងឲ្យយល់ណៃផងពាក្យថាពុទ្ធធម៌នោះព្រះអង្គបានត្រាស់ដឹងឲ្យព្រះអង្គរួចផុតពីទុក្ខហើយឧទាហរណ៍ថាអរហងព្រះអង្គបានសម្លាប់កិលេសឈ្នះនៃកិលេសព្រះអង្គស្អាតហើយស្អាតពីអកសលទាំងអស់នោះហើយអញ្ចឹងយើងយើងបដោតទៅលើអារម្មណ៍ដែលនាំឲ្យជ្រះថ្លានឹងចិត្តយើងវិជ្រះថ្លាដែរនៅក្នុងធម៌ សម្ដែងពីអារម្មណ៍នៃកម្មដ្ឋានទាំង40ឧទាហរណ៍ទៅសុំបីតែអឺបរិកម្មផ្ចង់អារម្មណ៍លើទឹកលោកហៅថាប៉ោបើសិនដាក់ទឹកនៅក្នុងផ្ទាល់ផ្ទាល់ឲ្យមើលទឹកនឹងឲ្យអឺផ្ចង់ស្មារតីនៅក្នុងទឹកនឹងបတ်ភ្នែកក៏នៅតែឃើញទឹកនឹងយ៉ាងអារម្មណ៍នឹងចិត្តនឹងវាវាមូលតែមួយនឹងនឹងអារម្មណ៍នឹង អ៊ីចឹងវាអត់មានពេលទៅគិតរឿងនាំឲ្យកើតទុកផ្សេងទេចិត្តហ្នឹងនៅផ្ចង់នឹងអារម្មណ៍ដែលនាំឲ្យស្រស់នាំឲ្យជ្រះថ្លាហ្នឹងអញ្ចឹងបើតោះយើងឆ្លាតដែរណាយើងមានសតិឧស្សាហ៍ទាញវាមកបើឧទាហរណ៍ថាបើវិនិច្ឆ័យដល់រឿងហ្នឹងវាក្តៅវាកំហាយវាមួយវាម៉ៅតោះលាយើងដោហេឥឡូវដោដោទៅ កំណត់ដឹងនៅអារម្មណ៍ដែលនាំឲ្យជ្រះថ្លាហ្នឹងយើងមិនអាចទៅដូបាន100%អីទេអាហ្នឹងជាទម្លាប់ចិត្តដើម្បីឲ្យចិត្តហ្នឹងបានស្រស់ហ่ะគំឲ្យយើងប្រឡែងចិត្តទៅក្នុងអារម្មណ៍នាំឲ្យកើតទុកហ្នឹងវាកើតទុកយើងឲ្យយើងយកចិត្តស្ងប់ហ្នឹងជាបាទសម្រាប់ចម្រើននៅបញ្ញាកំណត់ដឹងនៅ អសង្ខារធម៌មិនទៀងជាទុកជាអនត្តាក្នុងវិបាសនាទៀតទៅប៉ុណ្ណានេះដើម្បីរៀនទម្លាប់ចិត្តឲ្យថត់នៅក្នុងអារម្មណ៍នោមឲ្យជ្រះថ្លាអាណឹងយើងបានសេចក្តីសុខចានណានមោធនី